sao lại cái này nhung chua chết này? Ờ, à lấy cái mơ tí. Cần gì á? Cái này nó thương nhung chân. Ô, chi? Nè, mong thấy sở lãnh bị pro game à? Sở lãnh không? Ba sở lãnh? Chất sạch sạch là mang của con sạch sạch. Ê, lấy đi. Sạch sạch. Thế bạn ạ? Ông bọn sạch sạch trở về. Bạn không nói sạch sạch. Thôi bạn. អ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ថាហេតុអីបានខ្ញុំថតចឹងហើយអញ្ចឹងខ្ញុំនឹកឃើញការដែលខ្ញុំធ្វើវីដេអូនឹងការលើកដំបូងគឺមានការគ្រប់គ្រងច្រើនមែនទែនហើយមាន line ហូរទៅដល់1000 line អញ្ចឹងខ្ញុំចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាណាពីមុនគឺខ្ញុំបានប្រម៉ូតឲ្យលីមេនេះមេណាអ្នកអស់នេះឃើញហើយឃើញក្នុងវីដេអូហ្នឹងហើយអ្នកមើលពីមុនគឺគាត់ដឹងហើយអញ្ចឹងដោយសារតែឆ្នោតគាត់វាអារឺមិនទេវាបើកបានខែអត់ចេញមិនថាបើកបានខែបើករកប្រាក់ចំណូលក្នុង YouTube ណាគាត់បានចេញហើយពេលអញ្ចឹងគាត់ក៏ស្នើសុំឲ្យខ្ញុំជួយគាត់ទៅអញ្ចឹងខ្ញុំជួយគាត់ឲ្យប៉ុន្តែដល់ពេលក្រោយមកគឺឆ្នោតហ្នឹងនៅតែមានបញ្ហាវាបើកឲ្យគាត់ប្រហែលជាប្រហែលថ្ងៃដល់ពេលទៅ YouTube បិទវិញអញ្ចឹងអ្នកទាំងអស់នេះជួយគាត់ម្ដងទៀតទៅចូលទៅក្នុង Channel ថ្មីរបស់គាត់ហើយខ្ញុំអត់ដឹងធ្វើមិនដែរព្រោះខ្ញុំជួយគាត់អស់ពីសមត្ថភាពរបស់ខ្ញុំហើយពេលខ្ញុំជួយគាត់ក្នុងការបង្កើតអាហ្នឹងឲ្យបង្កើតជាប់ជំនួយការរកថវិកាជាមួយក្នុង YouTube ហ្នឹងពេលខ្ញុំធ្វើឲ្យហើយដល់ពេលឥឡូវវាមានបញ្ហាអញ្ចឹងខ្ញុំអត់ដឹងធ្វើមិនអញ្ចឹងមានអ្នកទាំងអស់គ្នាអាចជួយគាត់បានចូលទៅ Channel គាត់ហ្នឹង Subscribe ម្នាក់មួយទៅគឺថាជួយគាត់ម្ដងទៀតទៅដោយសារតែមានរឿងបញ្ហាហ្នឹងអញ្ចឹងនេះចាំមើលខ្ញុំបង្ហាញ channel ថ្មីគាត់ឲ្យ channel គាត់មួយនេះចាំមើលខ្ញុំចូលចាមើលឃើញចឹងនេះ channel របស់គាត់បាន1000 subscribe ជាងណាខ្ញុំស្ដាយដែរបាន1000ជាងហើយប៉ុន្តែគាត់ភ្ជាប់មកនិថាយទៅ YouTube វាបិទគាត់ហ្មងឃើញពីមុនវាមានកម្មនឹងរឿងកម្មអីចឹងណាគាត់អាចរកប្រាក់ចំណូលអីគាត់បានទេជាមួយ channel របស់គាត់ចឹងទៅតែដល់ពេលទៅអញ្ចឹងវានឹងទៅស្អីស្អី YouTube ដល់ពេលអញ្ចឹងអ្នកទាំងនេះអាចចូលទៅ channel របស់គាត់នេះទៀតគឺមកមេឃគាត់បាន100 subscribe ជាងហើយជួយគាត់ម្នាក់ម្ដាយមួយជើងទៅមិនវាយណាណាជួយ subscribe channel របស់គាត់ម្នាក់មួយទៅហើយហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងហើយណាមួយគាត់គឺជាអ្នកដំបូងរបស់ខ្ញុំហើយដែលខ្ញុំធ្វើការប្រម៉ូទឲ្យគាត់និយាយមែនគាត់ដំបូងបំផុតហើយដែលខ្ញុំប្រម៉ូទឲ្យគាត់ហ្នឹងអញ្ចឹងខ្ញុំអត់ដាច់អាឡ័យពីគាត់ដែរឃើញគាត់មានបញ្ហាអញ្ចឹងខ្ញុំជួយគាត់ម្ដងទៀតទៅហើយអស់ពីចិត្តពីកាយអញ្ចឹងអ្នកដែលពឹងខ្ញុំគឺខ្ញុំច្រើនតែជួយអស់ចិត្តផ្លូវរបស់ខ្ញុំអញ្ចឹងព្រោះខ្ញុំមិនមែនចិត្តអក្រក់ទេក៏ប៉ុន្តែពេលខ្លះវារវល់មានបញ្ហាអីផ្ទាល់ខ្លួនអញ្ចឹងខ្ញុំចេះថាបានធ្វើទៅបើមិនជាខ្ញុំមានពេលទំនេរហ្មងខ្ញុំអត់ធ្វើការអត់អីមិនបាច់ទេខ្ញុំជួយអ្នកទាំងអស់គ្នាទាំងអស់ហ្នឹងខ្ញុំដឹងស្រាប់ហើយខ្ញុំតាំងពីដើមមកខ្ញុំធ្វើវីដេអូតាំងពីនៅខ្មែរថោវិជ្ជាឌីរហូតដល់ឥឡូវគឺវាមិនមែនជារឿងលេងសើចហើយក៏មិនមែនតិចពេលហើយវាចូលមួយឆ្នាំហើយខ្ញុំចូលមួយឆ្នាំជាងណាក្នុងការធ្វើវីដេអូ YouTube ណាប៉ុន្តែវីដេអូ Channel លេងហ្គេមហ្នឹងគឺខ្ញុំទើបធ្វើប្រហែលរយៈពេលប្រហែលប្រហែលជាជាងកន្លះចិត្តកន្លះឆ្នាំហ្នឹងទេពេលអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងប្រូទាំងអស់គ្នាជួយគាត់ម្នាក់មួយទៅហើយហ្នឹងហើយគាត់បានពឹងខ្ញុំជួយគាត់ដែរអូខេអញ្ចឹងខ្ញុំអរគុណអ្នកទាំងអស់គ្នាក្នុងការចុច Subscribe ទៅលើ Channel របស់គាត់គឺខ្ញុំពិតជាអរគុណមែនតើហើយអរគុណជំនួយគាត់ផងដែរអញ្ចឹងនឹងសង្ឃឹមថា Channel របស់គាត់អត់មានបញ្ហាទៀតហើយ Channel មួយនេះប្រហែលជាគាត់អាចបានបង្ហោះវីដេអូទៀតទេព្រោះវាមានបញ្ហារឿងបែបហ្នឹងខ្ញុំក៏ជួយអត់បានដែរខ្ញុំមានវិធីហ្នឹងអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានគ្រប់គ្រងខ្ញុំហើយនឹងធ្វើឲ្យដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាខ្ញុំគឺពិតជាពេញចិត្តមែនអញ្ចឹងជូនពរអ្នកទាំងអស់គ្នាសុខសប្បាយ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 